ជំរាបសួរបងប្អូនទាំងគ្នាបាទអានេះជាថ្ងៃទី2ហើយដែលខ្ញុំនៅប៉ៃលិនបាទក្រោយពីចាប់ឆេងមេងក៏នាំគ្នាទៅដើរលេងខៅអីភ្នំខៀវនៅក្នុងប៉ៃលិនយើងខ្ញុំក៏អត់ដែរទៅដែរលើកទី1ទេហើយយើងទៅគ្នាហើយជា4 10នាក់បាទខ្ញុំជិតទេសភាពនៅនេះអ្នកគ្នាមកទៅដូចលក្ខណៈប្រទេសចិននេះគេនៅមកភូមិគេតាមចរៈភ្នំមើលទៅមែនទែនហើយបើថាខែល្ងាវិញគេថាត្រជាក់ខ្លាំងមែនទែនបាទហើយផ្លូវដែលខ្ញុំកំពុងជិះនេះគឺជិះចុះពីភ្នំទៅអ្នកគ្នាផ្ទះនៅលើភ្នំនេះហើយយើងកំពុងតែទៅនេះទៅយាយាតមុនសិនបាទយើងហួសទៅភ្នំខៀវតំបន់ដែលខ្ញុំនៅពេលនេះនៅចិត្តច្រកព្រំយើងនេះអ្នកគ្នាហើយអ្វីដែលចឹងហ្នឹងគឺបរិស្ថានអនាម័យវាល្អមែនទែនអត់សូវមានសម្រាមអត់មានអីទេហើយជនជាតិក៏ច្រើនដែរតែតាមដែលខ្ញុំមើលទៅខេត្តនេះជាខេត្តដែលភ្នំច្រើនជាងគេក៏ថាបានដែរគឺច្រើនមែនទែនដល់វាបាទទាំងភ្នំតូចភ្នំធំនិយាយទៅជាប់វារដែកពេញហ្នឹងបងហើយខែនេះក៏ជាខែប្រាំងផងដែរអ្នកឃើញភ្នំឡើងលឿងអស់ហើយបាទតែបើសិនជាខែភាសាវិញខៀវងឹតស្អាតណាស់ឥឡូវយើងមកដល់កន្លែងលោកយាយយ៉ាតហើយចឹងយើងមកអុជធូបសុំពរជ័យមួយផ្លេតសិនចាំធ្វើដំណើរបន្តទៅភ្នំខៀវអ្នកនរគ្នាហើយក្នុងសាប់ពេកធំវិញក្រៅឡាត់ប៉ុណ្ណឹងថ្ងៃដងចុះដល់ពាក់កណ្ដាលខ្លួនហើយឃើញធំឃើញតែក្រៅឡាត់ឥឡូវយើងបានឡើងមកដល់ពាក់កណ្ដាលផ្លូវហើយអ្នកគ្នាបាទបើនៅខ្ពស់ទៀតយើងត្រូវទៅមុខទៅឆ្ងាយទៀតបាទតែយើងមើលទេសភាពតាមនេះសិនទៅបាទស្អាតមែនទែនphát đây thôi thôi ok ở đây lanឥឡូវយើងបានឡើងមកដល់កន្លែងដែលយើងត្រូវមកអង្គុយលេងហ្នឹងអ្នកគ្នាបាទយើងមកឈប់ម៉ូតូទៅនេះហើយក៏ដើរទៅខាងមុខទៀតអូខេបងប្អូនយើងបានមកដល់ហើយតែគួរឲ្យសោកស្ដាយដោយសារតែខែនេះជាខែប្រាំងនៅគ្នាឥឡូវទឹកអត់សូវមានទេបាទតែក៏មានបងប្អូនយើងក៏មកអង្គុយលេងជារៀងរាល់ថ្ងៃចេះឯងបាទហើយណាមួយជាថ្ងៃចូលឆ្នាំចិនផងបាទតែបើសិនជាបងប្អូនចង់មកលេងខែដែលមានទឹកច្រើនមកខែវស្សាមកបាទតែមកសានេះអត់មានទឹកក៏អត់បានខកបំណងឯដែរដោយសារតែអត់មានករងថានឹងមកទេបាទមកឆេងមេងទេក៏ឆ្លៀតមកជិះទៅដល់លេងទៅអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងអរគុណបងប្អូនដែលបានមើលចប់ចាំមើលតាមដានអ្នកគ្នាតើខ្ញុំនឹងទៅទីណាទៀតអរគុណច្រើនបាយបាយជំរាបលា